លីនមស្ការចាប់ថ្វាយបង្គំឧទ្ទិសដល់ចំពោះគុណព្រះត្រៃរតន៍ដែលជារតនៈដ៏ដំដំប្រសាទគង់ពស់រលោនិងសូមនមស្ការចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គឬជាចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទគ្រប់រូបទាំងអស់នៅក្នុងយទីស្វែងយល់នៃព្រះពុទ្ធសាសនានេះក្តីដែលមានមហាបាជិកាធម្មបណ្ឌិតជាដើមជាប្រធាននិងញាតិញោមពុទ្ធបរិស័ទគ្រប់រូបទាំងអស់ទាំងនៅក្នុងនិងក្រៅប្រទេសបានទស្សនានិងសម្រាប់នៅសម្លេងរបស់ខ្ញុំតែផ្សាយចេញអំពីនិតិស្វែងយល់ព្រះពុទ្ធសាសនានេះនឹងអញ្ចឹងយើងបានសិក្សារៀនសូត្រមកបានច្រើនហើយបាននៅក្នុងវេទលេខ22ហើយនៅក្នុងថ្ងៃនេះហ្នឹងគឺយើងសិក្សានៅក្នុងមហាសច្ចកសូត្រដែលជាសូត្រទី6ដែលអគិវេសនៈនឹងព្រះសម្មាសម្ពុទ្ធនឹងតែគឺឆ្លៅឆ្លងទៅក្នុងពេលពោតែជាមេទាទៅរត់នៅសេចក្តីទុកតែអញ្ចឹងនៅក្នុងគ្នាដែលយើងសិក្សានៅក្នុងថ្ងៃនេះគឺនៅក្នុងគ្នាទី71តែទ្រង់សម្មាសម្ពុទ្ធព្រះអង្គសំដែងអំពីសេចក្តីវង្វេងនឹងសេចក្តីមិនវង្វេងដូចជាញាតិញោមស្ដាប់តាំងតែញោមក្នុងចិត្តថាគាត់បានការមកញោមស្ដាប់ដឹកលឿនតោះសម្ដែងថាបង្គុលវង្វេងហ្នឹងតើដូចម្ដេចបង្គុលវង្វេងហ្នឹងតើដូចម្ដេចតោះសម្ដែងថាអន្តរវេទធម៌ទាំងឡាយណាបានបោះឆៅមកដែលនាំតែបើកការទីប្រកបដោយសេចក្តីប្រវត្តិប្រវាយមានវិបាកចិត្តទុកប្រកបដោយជាតិនិងជារៀបមរណៈតទៅបុគ្គលណានីមួយបានបាក់លះចោលចេញហើយបើថាគាត់ហៅបុគ្គលនោះថាជាអ្នកវង្វេងណាអញ្ចឹងប្រកបតែនៃសេចក្តីនៅក្នុងពុទ្ធសាសនាទឹកក្នុងបិដាហ្នឹងក៏អាចយល់បានតាមបានហ្នឹងក៏អាចយល់បានហើយឯព្រោះអសវៈទាំងឡាយតែងតែកើតមានដល់យើងគ្រប់រូបទាំងអស់ដែលជាបុព្វជនណាជាអ្នកក្រាស់ក៏ដោយកិលេសហើយក៏ជាអ្នកវង្វេងជាអ្នកវង្វេងនៅក្នុងភពនឹងតទៅនិតក្នុងជាតិនឹងតទៅពីព្រោះតែការចម្រើននៅអសវៈហើយព្រះអង្គសម្ដែងអំពីហេតុនឹងធម៌ដែលជាហេតុនាំឲ្យចម្រើននៅអសវៈនឹងមាន2យ៉ាងទី1នោះគឺអដ្ឋមេធម្មសញ្ញៃសម្គាល់ថាមិនមែនធម៌នោះថាជាធម៌សម្គាល់ថាមិនមែនធម៌ថាជាធម៌ដែលជាគ្រឿងប្រព្រឹត្តនៅក្នុងការប្រាំនៅក្នុងប្រឡេនេះដូចជាព្រះអង្គសម្ដែងអំពីហេតុមិនមែនជាធម៌ដូចជាធម៌ទាំងឡាយណាដែលប្រព្រឹត្តទៅដើម្បីតែឲ្យកើតរៀបកៀកឬឲ្យប្រកបស្មមនឹងធម៌ទាំងឡាយណាដែលជាហេតុសំសមធម៌ទាំងឡាយណាដែលជាហេតុ
នាំឲ្យប្រាថ្នាធំធាត់ទាំងឡាយណាដែលប្រព្រឹត្តទៅមិនសន្តោសនឹងឲ្យធាត់ទាំងឡាយណាដែលប្រព្រឹត្តទៅនៅក្នុងពួកនៅក្នុងគណៈធាត់ទាំងឡាយណាដែលប្រព្រឹត្តទៅចំពោះទាំងសេចក្តីជ្រឹកច្រអូសនឹងធាត់ទាំងឡាយណាដែលប្រព្រឹត្តទៅនៅក្នុងភាពជាបុគ្គលដែលចិញ្ចឹមបានដោយលំបាកនឹងជាដើមក្តីហើយអញ្ចឹងធម៌ដែលយើងសម្គាល់រាល់ថ្ងៃដែលជាហេតុនាំឲ្យកើតនៅអសវៈច្រើនហ្នឹងគឺយើងដោយយើងសម្គាល់យ៉ាងហ្នឹងហ្នឹងហើយយើងសម្គាល់យ៉ាងហ្នឹងនឹងធម្មតាយើងជាបុគ្គលជនមានការពិចារណាហ្នឹងឯងខ្វះខាតណាទៅទូណាអញ្ចឹងគឺយើងមាននៅប្រពន្ធកាមាននៅកម្ពីជាដើមហ្នឹងគឺដើម្បីសិក្សាដើម្បីរៀនសូត្រដើម្បីសិក្សាដើម្បីរៀនសូត្រនៅពុទ្ធលេខាដើម្បីធ្វើអរហន្តវៈដល់អង្គទៅបើយើងមិនបានសិក្សារៀនសូត្រទេអរហន្តនឹងរំលាយតាមណាណាហើយចំណុចទី2ណាចំណុចទី2បកបង្ហាញថាចាំមេអកម្មអកញ្ញៃណាទី1ហ្នឹងគឺអធម្មមេចាំអកញ្ញៃសង្កលថាមិនមែនធម៌ថាជាធម៌ដល់ទី2ថាមេអធម្មអកញ្ញៃណាសង្កលថាមិនមែនធម៌ធម៌ដែលយើងកំណត់ចំណាំនៅក្នុងការប្រព្រឹត្តនឹងសប្តាហ៍ថ្ងៃហ្នឹងឯងដែលជាធម៌ដែលជាវិន័យហ្នឹងហើយយើងកំណត់សង្កត់ថាមិនមែនធម៌មិនមែនវិន័យនឹងដូចជាធម៌ទាំងឡាយណាដែលយើងសន្តោសប្រោះប្រៃទៅលើគ្នាទៅគ្នាឯងគឺចិត្តតែជាធម៌ហើយនឹងគឺមេត្តាជាដើមក្តីនឹងឯងតើហើយយើងមេត្តាទៅដល់សត្វទាំងឡាយទាំងពួងមេត្តាទៅដល់ញាតិបងប្អូនសិស្សាលោហិតអីជាដើមក្តីនឹងឯងគឺចិត្តតែជាធម៌ដល់ប៉ុន្តែយើងមិនបានសង្កត់ថានេះឯងជាធម៌ដូចជាធម៌ដែលប្រព្រឹត្តទៅដើម្បីអស់នៅនឹងឯងរាគៈគឺវិរាគៈហ្នឹងគឺការប្រះចាក់នៅរាគៈនឹងឯងគឺជាហេតុដែលយើងនឹងឯងប្រព្រឹត្តនៅក្នុងធម៌ហ្នឹងប្រតិបត្តិនៅក្នុងធម៌ដូចជាលះធម៌លះទៅអសវៈចោលចេញដោយហ្នឹងលះនៅភពលះនៅអវិជ្ជាលះនៅទឹកភេទនឹងឯងជាដើមក្តីដែលប្រព្រឹត្តទៅនាំឲ្យយើងនឹងឯង5នៅក្នុងខណ្ឌសុណ្ណាហ្នឹងដូចជាយើងលះបង់នៅទឹកភេទមិនប្រកាន់មកមិនជាប់ជំពាក់ហ្នឹងឯងមិនឆ្នាំងឆ្នាក់ជាដើមហ្នឹងដូចជាយើងមាននៅទឹកភេទមួយតែមិនប្រកបទៅនឹងប្រពន្ធដីការបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គសម្ដែងហ្នឹងថាទ្រព្យសម្បត្តិទាំងឡាយដែលយើងសន្សំមកហើយมันអាចយកទៅជាមួយខ្លួនបានទេទ្រព្យសម្បត្តិទាំងឡាយនោះរមែងប្រព្រឹត្តទៅជារបស់ទៅទេណាអញ្ចឹងយើងនឹងប្រកាន់នៅក្នុងណាប្រកាន់នៅក្នុងរបស់នឹងហ្នឹងហើយមានទឹកខែយល់ឃើញថារបស់ទាំងអស់នឹងឯងគឺជារបស់អញបើមិនមែនជារបស់អញតែជារបស់ណាអញ្ចឹងយើងនឹងឯងក៏ចូលជំពាក់នៅក្នុង
របស់របរទាំងនោះដូចជាព្រះអង្គសម្ដែងនៅក្នុងអត្ថកថាទាំងឯងជាប់ជំពាក់នៅក្នុងឧបាទិនកៈរូបខ្លះជាប់ជំពាក់នៅក្នុងអនុបាទិនកៈរូបខ្លះបានន័យយល់ឃើញថាជាប់ជំពាក់នៅក្នុងរបស់ទាំងឡាយណាដែលមានវិញ្ញាណខ្លះនិងជាប់ជំពាក់នៅក្នុងរបស់ទាំងឡាយណាដែលមិនមានវិញ្ញាណខ្លះបងប្អូនសាច់ញាតិសត្វតែជារបស់ដែលមានវិញ្ញាណគោក្របីក្របសម្បត្តិអីជាដើមដែលជារបស់មានវិញ្ញាណនឹងឯងគឺបងសម្ដែងតែជាប់ជំពាក់នៅក្នុងវិញ្ញាណនឹងមួយទៀតដែលជាអនុបាទកិនអនុបាទិនកៈរូបដែលយើងជាប់ជំពាក់នោះឯងគឺបានដល់នៅរបស់របរទាំងឡាយណាដែលយើងទិញប្រើប្រាស់ឬក៏របស់របរទាំងឡាយណាដែលយើងមានប្រើប្រាស់ប្រចាំថ្ងៃយើងជាប់ជំពាក់នៅក្នុងនោះអញ្ចឹងជាធរជាហេតុតែប្រអតមានទៅព្រះសម្ដែងឲ្យយើងនឹងឯងរួចចាក់នៅអាសវៈទាំងឡាយមិនកើតទេពីព្រោះថាអាការៈរបស់យើងកើតសន្សំធម៌ដល់កើតទេនឹងគឺយើងនឹងឯងរមែងមានវិបាកចិត្តទៅដែលប្រកបទៅដោយជាតិជារៀននឹងមរណៈកើតចាស់ឈឺស្លាប់ទាំងឯងជាលំដាប់ជាលំដោយតទៅមិនមានជាទីបំផុតនោះទេនឹងអញ្ចឹងនៅក្នុងនៃសេចក្តីលោកសង្កណ្ណាសមាធិនឹងបានចូលរួមនឹងមានប្រមាណបណ្ណេះក៏មានសេចក្តីបង្ហាញណាក៏សូមពកលកម្មវិធីដើម្បីជួយលោកពេញបង្ហាញសូមអនុមោទនា